Hey, what's up? I noticed 2 days I've been posting a lot, like crazy, like hell. And I am here because I don't want to be the winner of the Jamari Guy Award of the Year or the Broken Hearted Guy Award of the Year. I just want to come and set up stuff. And I want to thanks to everyone who was on my side. Family, brothers, sisters, friends, relatives. Thanks for encouraging me. Thanks for being by my side. And thanks for cheering me up. It might take a little while to recover, completely recover, but I don't think it's gonna take long. Sooner, soonish. Later, I'll be fine. And I am here to sing. Like always, I am here to sing. I want to sing you guys a song called Don't Cry by two people. So, sorry for the long introduction, so why not just have a listen? អ្នកណាខងអ្នកណាលះកាប៉ិនដឹងក្នុងចិត្តមិនចាំបាច់បោះស្រាយមកពីណាម្ដេចក៏អូនមិនប្រាប់តែក៏ស្ងាត់ម្ដេចក៏សួរមិនឆ្លើយអូនធ្វើនិងគឺមានចិត្តក្បត់ហើយត្រូវបោះស្រាយមកចាំស្ដាប់ហេតុផលមិនយល់នេះមកបងឆ្ងល់ឬក៏ដល់វិញអ្នកថ្មីហើយដល់ពេលដែលយើងត្រូវបែកគ្នាក្រោយហើយថ្លៃរាប់មួយពីរបីលែងដៃបងហើយនឹងស្រីដើរផ្លូវរៀងខ្លួនហើយសូមកុំឲ្យងៀងក្រោយណាអូនមិនចង់ឲ្យស្ងួនឃើញទឹកភ្នែករបស់បងមិនមែនជារឿងដែលផ្លែកបើបងមិនយំទៅវាចំឡែកនោះធ្លាប់ស្រឡាញ់គ្នាខ្លាំងស្ទើរលេបមួយពព្រិចភ្នែកឲ្យហែកបែដងចែកអ្នកផ្សេងអ្នកណាអាចទ្រាំបានឆ្នាំមកហើយតែចុងក្រោយនៅតែត្រូវបែកគ្នាទោះបីចិត្តប្រឹងស្រឡាញ់ប៉ុណ្ណាដល់វេលាវាក៏ត្រូវបាត់បង់ពីបាទ្រាំតែក៏ត្រូវតែទ្រាំមិនចង់យំតែក៏ទំមិនជាប់ចិត្តចង់ហាមតែក៏មិនហ៊ានខាត់ស៊ូខំមត់សង្កត់ចិត្តខ្លួនឯងយល់នេះមកបងឆ្ងល់ឬក៏ដល់វិញអ្នកថ្មីហើយដល់ពេលដែលយើងត្រូវបែកគ្នាក្រោយហើយថ្លៃរាប់មួយពីរបីលែងដៃបងហើយនឹងស្រីដើរផ្លូវរៀងខ្លួនហើយសូមកុំឲ្យងៀងក្រោយណាអូនមិនចង់ឲ្យស្ងួនឃើញទឹកភ្នែករបស់បងព្រៃភ្នែកឲ្យហែកបែដងចែកអ្នកផ្សេងអ្នកណាអាចទ្រាំបាន
And thank you for always being by my side. I'll stay positive and I'll try to recover from this relationship as soon as possible. Be the positive me again. Thanks. Toodles.